ឆ្លៀតក្នុងឱកាសដែលព្រះករុណាជាម្ចាស់និងអស់លោកអ្នកសាធុសពបរោះពុទ្ធបរិស័ទទាំងឡាយសម្រាប់ពេលព្រឹកនេះខ្ញុំព្រះករុណាអាត្មាភាពសូមឱកាសអំពីគ្រប់គ្នាអានប្រគេននិងចម្រើនពរជូននៅបទពិចារណាដូចខាងក្រោមសិល5សិល5ចងចាំកិច្ចដែលរក្សាមួយមិនប្រហារជីវិតមនុស្សសត្វទី2មិនលួចប្លន់ទ្រព្យសម្បត្តិទី3មិនស្កាត់ឲ្យខុសក្នុងកាមទី4មិនពោលនៅពាក្យកុហកទី5មិនវក់នឹងគ្រឿងញៀមញ៉ាមសុរាមេរ័យដែលព្រះទ្រង់ហាមតាមព្រះបំរាមទៅពេញជាមនុស្សសូវក្រសម្បត្តិកុំខ្សត់បញ្ញាចំណងល្ងងឆោតចំណោតបញ្ញាចំណងតណ្ហាចំណាជីវិតចំណីព្រះធម៌ជំនួយផ្លូវចិត្តចំណាយរៀនពិតចម្រើនចំណេះជំនឿផ្លូវខុសបញ្ចុះសទ្ធាជំនួញជាប់ពៀចិញ្ចឹមកិលេសជំពាក់បំណុលព្រោះតែប្រហែសបើខ្វះតម្រេះកិលេសធំធាត់ចំណូលចូលច្រើនក៏គួងតែអស់ត្បិតអ្វីរបស់មិនដែលទៀងទាត់ពាក្យពីបុរាណបានចែងប្រកបសូវក្រសម្បត្តិកុំខ្សត់បញ្ញា តាំងម៉ោងប្រហែលម៉ោង8កន្លះរហូតដល់នេះម៉ោងប្រហែលយើងទៅមកនេះ9កន្លះយើងអារម្មណ៍គឺថប់គឺថប់យើងធម្មតាមនុស្សត្រូវការចំណែកផ្សេងៗឥឡូវបានលោកប៉ាវបានមីនមីននេះភាសានេះស្ព្រាវបានថាមីនភាសានេះបងបងថាម៉េចមានមាន មែនមីននេះសិមែនមីនមានរឿងច្រើនសម្រាប់ជីវិតមនុស្សនេះមនុស្សមិនមានរឿងតែមួយជីវិតមានន័យថាម៉េចឥឡូវយើងខ្ញុំអាមាគឺថាយើងខ្ញុំចេះច្រើនគួរអាយុច្រើនជាងអាមាមែនទេអាមា30ទេណាយកអាមាចិត្តទេណាឥឡូវជីវិតមានន័យថាម៉េចបាទលោកបើអត់ទេខ្ញុំប្រាប់ឡើយហើយខ្ញុំចេះមកប្រាប់ហើយវិញយូរតើណាមានយើងអញ្ចឹងគាត់ថាជីវិតដើម្បីឲ្យជីវិតពុះពេញទៅដោយអត្ថន័យល្អឥឡូវយកឧទាហរណ៍មានរឿងមួយទៀតជួនកាលរឿងសាមញ្ញសោះក៏មានន័យដែរជីវិត ទៀតដាក់ដូចមួយនេះគឺផ្ដោតសំខាន់ទៅលើតែកុមារនិងយុវជនសាលារៀនណាឯបីហ្នឹងគឺតំបន់គោលដៅណាបាទឯខែណាដែលជាក្រុមគោលដៅរបស់អង្គការអប់រំកុមារនិងយុវជនមានទីស្នាក់ការនៅទីក្រុងភ្នំពេញណាមាននៅទីស្នាក់ការនៅទីក្រុងភ្នំពេញនៅវត្តស្រងវត្តទីគ្រូក៏លេខ4ឡើយនេះគឺជាស្លាកសញ្ញារបស់អង្គការអប់រំកុមារនិងយុវជនហៅកាត់ថា SIO ឲ្យព្រះពុទ្ធសាសនាឆាយទូទៅពេញសកលលោកសូមឲ្យលោកទាំងមូលបានប្រកបដោយសន្តិភាពរក្សាជាមុនីសម្ពុទ្ធរួមកាថាអធិសន្តិបរំសុខੰមានសេចក្តីសុខអតីក្រៅអំពីសេចក្តីសោក ទី1ដល់ចឹងមួយដល់ចឹងណាពីរដល់ចេះ 3អញ្ចឹងខ្លួនឯងច្មុកក្រាបក្រាបលើកែងកែងដាក់ចូលដីកែងដាក់ចូលដីចូលដីលើវិញដល់នេះមកតិចតិច2 3ដល់3ដងអោនតិចណាអោនតិចណែបាទអរគុណច្រើនអឥឡូវផ្ទះដៃមួយអាខ្លួនតែចេះឡើងមកខាងមុខមួយណាធ្វើទៅនឹងទទួលបានរង្វាន់ពីលោកពូអត់ឡងនេះទៅលើដៃចាំដល់ទៀតណាត្រឡប់មកវិញតែតាមនេះអត់ស្មាទេមើលតែស្មានឹងជាក្នុងការទទួលបានយកដូចគ្នាប៉ុន្តែឲ្យទៅមួយយកចិត្តទៅដាក់បតាយកចិត្តទៅដាក់ខំប្រឹងផ្ដាប់ប្រសងលោកបង្ហាត់ហ្នឹងហើយណាថាថាមើលអឺមានដែរមើលមើលដែរមើលមើលទៅតាមក្បាលមើលកាន់មីក្រូមើលទៅយ៉ាមើលណានេះមើលបាប់បាប់ណាស់កាន់ដៃហើយផនចន្ទថនផនចន្ទថនអាយុបានទេមើលបាប់10ឆ្នាំទី2ទី2ហើយរងថ្ងៃនេះមានរៀនថែមម៉ោងទៀតអត់អត់អត់ទេរៀនម៉ោងថ្ងៃរៀនថ្ងៃតើចាទៀតសាខាគោខូនុសាខាគោខូនុ នេះឲ្យលោកជួយកាន់កាប់ឲ្យជួយចែកទៅលោកអញ្ចឹងសូមជម្រាបដល់បងប្អូនទាំងអស់ណាអង្គុយឲ្យគ្នាណាចែកហើយឡើយហើយបងប្អូនដែលបានទទួលអំពៅហើយសូមប្រញាប់ទៅណាចាំបានមើល